ដន់មូលក្លំលើដើមទ្រូងស្រី អូយមានក៏កប់ជួនល្អម្លេះអូយមិនក៏វាយខ្ញុំ មិនឲ្យវាយមិនមកពីលោកឯងឆ្លើយហើយដៃហ្នឹងក៏គាត់ជូនស្បើមិន អឺបាក់ដៃខ្ញុំខ្ញុំសុំទោសជំនួសដៃផង ហើយដៃហ្នឹងពេលណាតម្លាក់ចុះ អូយអ្នកនាងអើយខ្ញុំមានជំងឺមួយយ៉ាងគឺឲ្យតែឃើញស្រីស្អាតដៃរបស់ខ្ញុំលេងស្ដាប់វិជាគឺគេតែតែចង់ចាប់លបន់ពិសេសអើយអាដៃយ៉ាងไรអើយយើងចង់ចាប់ពូរបស់នាងមិនក៏ឯងនឹងប្លែយើងទៅយើងចង់ចាប់ពូរបស់នាងអើយអាណាដៃយ៉ាងไรមិនឯងធ្វើឯងឃើញយើងជាប់គុកអើយយើងយើងចង់ចាប់ពូរបស់នាងយើងគាត់ឯងជាប់គុកឬមិនជាប់គុកទេប៉ុន្តែឲ្យតែឃើញស្រីស្អាតយើងទ្របលេខបាត់អើយអើយអាដៃយ៉ាងไรអូយអូយមិនឯងវាយយើងអើយឯងលេងយើងទៅបាត់ជើងយើងចង់អើយអាដៃយ៉ាងไรអាដៃយ៉ាងไรអើយមិនឯងធ្វើយ៉ាងไรយើងមិនឯងអ្នកនាង មិនឲ្យមកចាប់កូនខ្ញុំចាប់ អ្នកនាងដៃរបស់ខ្ញុំមិនស្ដាប់បញ្ជាទេអ្នកនាង អូអាលៀបហើយចឹងតើមិនដៃមិនស្ដាប់ជាហ្នឹង អ្នកនាងដៃរបស់ខ្ញុំឲ្យតែឃើញស្រីអូយ កំឡុកប្រយ័ត្នខ្ញុំស្ដាប់បាត់ អ្នកនាងអាយ៉ាអូយទៀតហើយអ្នកនាងអើយដៃរបស់ខ្ញុំលេងស្រាប់បញ្ជាហើយ ឃើញណាមិនបានវាយទូប្រពន្ធអញ សុំតោះលោកដៃខ្ញុំមានជំងឺម្យ៉ាងឲ្យឃើញស្រីស្អាតពីតែចង់ចាប់ចាប់ពូរបស់ខ្ញុំខ្ញុំទប់វាមិនជាប់វាមិនស្រាប់បញ្ជាខ្ញុំឯង វាបានប៉ះគូខ្លួនឯងនៅ អត់តនេះលោក ណែបើសិនដៃអញមានជំងឺហ្នឹងណាមកអញស្រាដៃអញប៉ះគូអញចង់ដឹងថាវាវាវាស្រាប់ជាមួយក៏ស្រាប់ជាមក អូយលោកអើយដៃខ្ញុំប្រតិកម្មជាមួយនឹងកមលមាស់ខ្លាំងណាស់វាមិនហ៊ានចាប់ទេទេវាអត់មានសេវាចាប់ទេលោក អាបើមានសេវាមកអញដាក់ឲ្យមានសេវាមក លោកជួយធ្វើមានសេវានេះមកអូអូយ មិនអា បាយចាក់ឆ្នាំងហើយបាយមកតាន់កុំឲ្យវាចាប់ដណ្ដើមទ្រូងអូនទៀតហ៎ ហ៎មែន បាញ់កុំទៅទៀតមិញគាត់ថ្ងៃបាយវាប៉ុណ្ណឹងចង់បាក់ឆ្អឹងវាបាយ អើមែនដែរមិនថាយកបើមិនពីរកណាក៏បីកណាដែរអូនអត់រឿងហើយអញដើរទៅណាម្នាក់ឯងឆ្លេឆ្លាឆ្លេឆ្លាហ្នឹងអញស្រីស្អាតផងហើយឯងដើរអញ្ចឹងមិនមិនឲ្យគេរោចាប់អញមិនបងឆ្ងល់នេះ បងអូនទៅមកពីទិញឆាឡា cleansing water យកទៅប្រើ អូនេះឆាឡា cleansing water ចា អូបងឃើញប្រហែលនេះល្បីណា ល្បីណា ស្រីស្អាតទូទាំងប្រទេសកម្ពុជាគេប្រើតែហ្នឹងទេ ល្អអាហ្នឹងប្រើល្អ មកឥឡូវឯងជួយប្រាប់បងតិចមើលបងចង់ដឹងពីអត្ថប្រយោជន៍ឆាឡា cleansing water ហ្នឹង មកឥឡូវម្នេះអូនប្រាប់មកម្នេះអូនប្រាប់បងឯង ប្រាប់បងតិចមើលអូន ឆាឡា cleansing water នេះអូនចូលចិត្តប្រើណាអូនប្រើរាល់ថ្ងៃហ្មង ហ្នឹងហើយ ខ្លួនអូនមិនអត់រាល់ថ្ងៃអត់អូនចូលចិត្ត remove ណាដោយសារតែពេលដែលអូន remove រាល់ថ្ងៃគឺអត់ធ្វើស្បែកមុខបងស្ដើងទេមិនតែប៉ុណ្ណោះជួយផ្ដល់សំណើមដល់ស្បែកមុខទៀតហ៎ វ៉ាវល្អគេហ្មងនោះ អ្វីដែលសំខាន់ណាជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនតើសំខាន់ពេលដែលយើងប្រើរាល់ថ្ងៃទៅមិនធ្វើស្បែកមុខរបស់យើងស្ដើងក្រហមរឬក៏ឡើងអាឡែស៊ីទេមុខដែលគាត់អាឡែស៊ីងាយ sensitive ក៏គាត់អាចប្រើបានដែរ អូអញ្ចឹងបានន័យថាមុខដែលមានមុនអាឡែស៊ីឬមួយក៏មុខគាត់ស្ដើងក៏អាចប្រើជាមួយនឹងឆាឡា cleansing water ហ្នឹងបានដែរ យ៉ាយ៉ាប្រើបានបង កប់សេរី មិនតែប៉ុណ្ណោះហាមុខអាសាលាប sunscreen ចឹងណាបង remove រាល់ថ្ងៃទៅដោយសារអីពេលដែលយើងលាប sunscreen ធ្វើឲ្យមុខរបស់យើងរៀងកកម្សៅកកលេចឹងបាយ remove ទៅបានល្អ អូអញ្ចឹងមនុស្សប្រុសក៏ប្រើបានដែរ យ៉ាបង វ៉ាវនេះសាក់ជូតបងតិចមើល មកអូនជួយឲ្យមើលហើយសំខាន់ណាស់ពេលដែលយើងប្រើលើស្បែកមុខមកអត់មានអារម្មណ៍ថាក្រហល់ក្រហាយទេបងអត់ស្ដើងមុខទេ ត្រជាក់ហ្មងឥឡូវសាក់សឹងមកតាំង អូនសាក់ ដីតិចមើល អូអានេះល្បីណាបងល្បីលើផ្ទុះលើទីផ្សារខ្លាំងមែនតើឥឡូវគេកំពុងពេញទិញផលខ្លាំងហ្មងត្រជាក់អត់ ត្រជាក់ឯងមើលអត់មានអារម្មណ៍ថាវារោលកាហាយអីគឺថាត្រជាក់ស្រួលតែម្ដង ចាបង មិញបងលឿនឯងថាវាផ្ដល់សំណើមឲ្យមុខទៀតអញ្ចឹងមានអារម្មណ៍ថាវាជួយចិញ្ចឹមស្បែកមុខយកឲ្យល្អណោះ បងឃើញអត់ឃើញចេញដៃអត់បានល្អខ្លាំងហ្មងអានេះ វ៉ាវកប់សេរីហ្មងណោះបងប្អូនទាំងអស់គ្នាដឹងអត់ឆាឡា cleansing water នេះគឺថាល្បីខ្លាំងមែនទែនសូម្បីតែតួស្រីរបស់ខ្ញុំក៏ប្រើដែរនេះគឺជាទឹកជូតសម្អាតមុខនិង make up ណាហើយសម្រាប់អ្នកដែលមានបញ្ហាស្បែកមុខងាយប្រតិកម្មឡើងមុនអីជូតត្រូវតែម្ដងហើយសម្រាប់អ្នកមុខទូទៅឡើងខ្លាញ់ក៏អាចប្រើបានដែរជូតដោយមិនស្ងួតមុខទេណាបងប្អូនបាទហើយមិនតែប៉ុណ្ណោះគឺថាផ្ដល់សំណើមរក្សាតុល្យភាពជាតិទឹកនិងសារធាតុចិញ្ចឹមលើផ្ទៃមុខទៀតអញ្ចឹងបើសិនជាបងប្អូនអាសាចេញក្រៅលាបជាមួយនឹង sunscreen ឬមួយក៏ make up អីអញ្ចឹងគឺកុំភ្លេចណាឆាឡា cleansing water នេះគឺថាល្អប្រើមែនទែន។